ថ្ងៃនេះខ្ញុំនឹងចែករំលែកបងប្អូនពីវិធីធ្វើឲ្យស្បែកសភ្លឺថ្លានិងភ្លឺរលោងឆាប់រហ័សដោយប្រើម្សៅអង្ករដែលប្រើជំហានទាំងពីរនេះជាប្រចាំស្បែករបស់បងប្អូននឹងកាន់តែសភ្លឺថ្លានិងមើលទៅក្មេងជាងវ័យរូបមន្តនេះប្រើបានទាំងបុរសនិងស្ត្រីនិងគ្រប់ប្រភេទស្បែកជំហានទី1ស្ក្រាប់ម្សៅអង្ករអ្វីដែលបងប្អូនត្រូវការនោះគឺម្សៅអង្ករនិងប៉េងប៉ោះទុំជាដំបូងបងប្អូនត្រូវកាត់ប៉េងប៉ោះទុំជា2ចំណិតរួចហើយជ្រលក់ប៉េងប៉ោះទុំនេះចូលទៅក្នុងម្សៅអង្កររួចត្រូវដោះចំណិតប៉េងប៉ោះពេញផ្ទៃមុខរយៈពេល3ទៅ5នាទីបន្ទាប់មកលាងទឹកចេញប្រើរូបមន្តនេះម្ដងក្នុងមួយថ្ងៃជំហានទី2ម៉ាស់លាបមុខម្សៅអង្ករដំបូងបងប្អូនត្រូវឈូសត្រសក់និងត្រងយកទឹកឥឡូវដាក់ទឹកត្រសក់1ស្លាបព្រាបាយរួចហើយដាក់ម្សៅអង្ករ1ស្លាបព្រាបាយនិងចុងក្រោយដាក់ទឹកក្រូចឆ្មាកន្លះស្លាបព្រាបាយកូរបញ្ចូលគ្នាឲ្យបានសព្វល្អដោយការប្រើម៉ាស់នេះជាប្រចាំនឹងជួយបំបត្តិជាតិខ្លាញ់បំបត្តិមុននិងស្នាមមុនបន្ទាប់ពីលាបវារួចរាល់ហើយទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកលាងជម្រះចេញលាបក្រែមផ្ដល់សំណើមដែលបងប្អូនមានប្រើរូបមន្តនេះ4ទៅ5ដងក្នុងមួយសប្តាហ៍សូមឲ្យវីដេអូនេះមានអត្ថប្រយោជន៍សម្រាប់បងប្អូនសូមចុចលើផ្ទាំងវីដេអូខាងលើដើម្បីមើលរូបមន្តនិងគន្លឹះបន្ថែមទៀតសូមអរគុណសម្រាប់ការទស្សនាខ្ញុំនឹងជួបបងប្អូននៅវីដេអូបន្ទាប់ទៀតបាយបាយ